បាទសូមអាជម្រាបសួរដល់បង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 លោកតាល្ងាយប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទហើយក៏ជម្រាបសួរដែរដល់បងបងបងអញ្ចឹងកំពុងតែទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រតិបត្តិថ្មីមួយទៀតបាទប្រតិបត្តិថ្មីមួយទៀតបាទលើកយកមកជម្រាបជូន ដើម្បីផ្ដាល់ជាចំណេះដឹងណាផ្នែកខាងសុខភាពបាទប្រធានបតិពិសេសមួយនេះគឺតកតងជំងឺមួយយ៉ាងដែលយើងអាសាជួបដែរបាទហើយពីមុនច្រើនជួបបំផុតបាទឥឡូវដូចតែវាមិនសូវប្រមាណទេដោយសារតកតងនឹងរឿងអនាម័យវិចារណអញ្ចឹងណាបាទប្រជាជនចេះដឹងច្រើនប៉ុន្តែនៅតែមានអញ្ចឹងនៅតែមានកើតមួយមួយមួយអញ្ចឹងជាពិសេសនៅស្រុកខេត្តជន់បាត់យើងអានឹងច្រើនកើតមានដែរណា បាទជំងឺហ្នឹងប្រធានបត់តកតងនឹងអាប់ឆែណាអាប់ឆែបងបងបងៗលោកតាលោកយាយប្រិមិត្តធ្លាប់ដឹងហើយជំងឺអាប់ឆែហ្នឹងជាជំងឺយ៉ាងម៉េចធ្លាប់ស្គាល់ធ្លាប់ដឹងហើយប៉ុន្តែដឹងឲ្យស៊ីជ្រៅទៅលើបញ្ហាហ្នឹងគឺជឿជាក់ថាមិនទាន់បានយល់ហើយបានស៊ីជ្រៅវិញភាកច្រើនលើកលែងតែអ្នកដែលគាត់មានជំនាញផ្នែកខាងពេទ្យហ្នឹងអាហ្នឹងដឹងច្បាស់យល់ហើយគាត់យល់ហើយណា បន្តែនៅចំណុចចោតមួយទៀតជំងឺហ្នឹងគឺពាក់ព័ន្ធនឹងការដោះស្រាយ។បាទជាពិសេសអារឿងដោះស្រាយនេះវាជាបញ្ហាចោតមួយដែលខ្ញុំបាទណាមានប័ណ្ណពិសោធន៍យូរឆ្នាំមកយើងឃើញថាអ្នកខ្លះគាត់ឈឺអាហ្នឹងឈឺអាជំងឺអាប់ខ្សែហ្នឹងរំរៃរំរៃនៅទៅហ្នឹង។បាទវាអាចជានៅនៅតរំរៃរំរៃអ្នកខ្លះរហូតដល់សប្ដាហ៍ថ្ងៃក៏មាន។ ណ៎អញ្ចឹងហើយបានខ្ញុំបាទលើកប្រធានបដនេះយកមកជម្រាបជូនបងបងប្អូនហ្នឹងឲ្យបានជ្រាបតកតងរឿងជំងឺអាប់ឆែហ្នឹងបាទអញ្ចឹងមុននឹងចូលប្រធានបដតកតងជំងឺអាប់ឆែខ្ញុំបាទក៏ធ្វើការជម្រាបដែរថាបាទកម្មវិធីផ្ដាល់ជាចំណេះដឹងទាំងអស់នេះគឺថាឧបត្ថម្ភដោយក្រុមហ៊ុន ABC នេះណាក្រុមហ៊ុន ABC ជាក្រុមហ៊ុនឈានមុខបាទនៅក្នុងប្រទេសកម្ពុជាយើងដោយសារបត់ពី Saudi នៃការដោះស្រាយសុខភាពហ្នឹងវាយូរឆ្នាំ បាទចំណេះចំណាញពិតប្រកាសផ្នែកខាងសុខភាពណាដូចនេះបងបងប្អូនលោកតាលោកយាយប្រិមិត្តទាំងអស់គឺថាបើថាដោះស្រាយតាណាមិនតាន់ចេញសូមជើញមករកក្រុមហ៊ុន MBC ចុះបាទហើយតេតងនឹងកាប់ដល់ចំណេះដឹងក្រុមហ៊ុនបានបង្កើតកម្មវិធី1គឺនៅក្នុងប្រព័ន្ធ YouTube បាទនៅក្នុងប្រព័ន្ធ YouTube ហ្នឹងយើងមានប៉ោណានេះយើងមានប៉ោយើងហៅថាប៉ោអញ្ចឹងក៏បានបើនិយាយចាំថាប៉ោហ្នឹងឬក៏ Channel ណាហៅតាមភាសាគេ Channel channel ហ្នឹងគឺ YouTube EBC ពនលឺសុខភាពបាទ EBC ពនលឺសុខភាពណាក្នុង channel ហ្នឹង EBC ជាភាសាអង់គ្លេសបាទ EBC ជាភាសាអង់គ្លេសហើយដកក្លៀនបន្តិចទៅអសខ្មែរហ្នឹងពនលឺសុខភាពណាអញ្ចឹង YouTube បងបងប្អូនដែលមានបំណងចង់ទស្សនាតែកតងរឿងរ៉ាវសុខភាពហ្នឹងអាចពេញចំណូលទៅក្នុង YouTube ហ្នឹង EBC ដកក្លៀនបន្តិចទៅពនលឺសុខភាពបាទ ហើយចំពោះเพจក៏ចឹងដែរเพจហ្នឹងក៏មានឈ្មោះដូចគ្នាបាទកុំអោយមានការច្រឡំចឹងទៅយើងសនុករោเพจហ្នឹងគឺ EBC - Clear ទៅពលិសុខភាពណាបាទចឹងនេះជាเพจរបស់ក្រុមហ៊ុន EBC ណា EBC - Clear ពលិសុខភាពហើយមានเพจមួយទៀតបងខ្ញុំបាទផ្ដាល់តែម្ដងណាเพจមួយទៀតហ្នឹងគឺ Pang Li <laughs> Hau Pang Li Hau ណា P A N G ដកឃ្លាទៅ L W E H O U V ណាប៉ាងលីហើយបាទក្រុមហ៊ុន ABC មានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេតលោកសំងចម្ងាយប្រហែលជា200ម៉ែត្រឬប្រហែល250ម៉ែត្រខាងក្រោយក៏មានខាងកើតក៏មានមិនចំទាស់ទេខាងណាខាងខាងយេខាងຫນ້າក៏វ៉ានៅប៉ុនៅក្រោយហ្នឹងណាកံកើតពេតលោកសំងឬក្រោយពេតលោកសំងចម្ងាយ250ម៉ែត្រណា បាទហើយតាក់ទងលេខទូរស័ព្ទបាទតាក់ទងលេខទូរស័ព្ទបើសិនណាបងបងបងអូនតានិយាយប្រិមឹករมันឃើញហ្នឹងតាក់ទងមកលេខ012ណាឬក៏015 012ឬក៏015 98 11 25 98 11 25មកខ្សែទៀត088 088នឹងថែមលេខ81ទៀតកតុយដូចគ្នាតដែលគឺ9811 25ណាអញ្ចឹងលេខទូរស័ព្ទមាននៅក្នុងក្នុងកំភ ্লে ហើយបាទអញ្ចឹងឥឡូវខ្ញុំបាទកុំអោយខាត់ពេលខ្ញុំសូមចូលទៅក្នុងប្រធានបတ်តែម្ដងគឺជំងឺអាប់ឆែណាយើងហៅអាប់ឆែអញ្ចឹងណាបាទបាទយើងហៅអាប់ឆែតាមពិតយើងហៅតាមភាសាបារាំង ណែភាសាអង់គ្លេសហៅថា upsize ណែ upsize ណែហើយយើងភាសាបរាំងហៅថា upsize upsize ជាទូទៅយើងច្រើនហៅតាមភាសាបរាំងដែរបាទអញ្ចឹងយើងយើងដឹងហ្អេ upsize វាជាប្រភេទជំងឺហើមរលាកអឺនិយាយទៅគឺបហៈបហែលទៅនឹងជំងឺប៊ូសហ្នឹងឯងគ្រាន់តែប៊ូសវាហឹងស្អៅបន្តិច upsize វាចូលទៅក្នុងបន្តិចជ្រៅបន្តិចណែអញ្ចឹងปกติវាក្នុងទ្រុងត្រីតែមួយហ្នឹងវាស្ដៀងលៀងគ្នាហ្នឹង បាទអញ្ចឹងអັບខ្សែគាត់ថាមូលហេតុកើតដោយអັບខ្សែនឹងរឿងរឿងតាក់តងកតាច្រើនបាទចាំខ្ញុំបាទនឹងធ្វើការជម្រាបឲ្យបងបងប្អូនបានជ្រាបណាអញ្ចឹងអັບខ្សែអັບខ្សែនឹងស្គាល់ណាយើងហៅតាមប្រសបរាំងអັບខ្សែអັບខ្សែណាជាប្រភេទជំងឺរលាកណាអញ្ចឹងយើងមើលនិយមន័យជំងឺអັບខ្សែណាជាជំងឺរលាកកទៅជាខ្ទុះបង្កឡើងនៅក្រោមស្បែកឬអាចរលាកចូលទៅក្នុងសាច់ដុំណា បងកោអោយមានកាហើមខ្ទុះនឹងឈឺចាប់ខ្លាំងគេណាបាទអញ្ចឹងអានឹងអានឹងជាប្រភេទជំងឺរលាករលាកនឹងនៅក្រោមស្បែកឬក៏มันនៅក្រោមស្បែកស្រាលស្ដើងស្ដើងទេអាចជ្រុយទៅក្នុងណោអាចជ្រុលទៅក្នុងណោរោដល់សាច់ដុំគេណាអានឹងអានឹងជាអាប់ផ្សាយអានឹងជាអាប់ផ្សាយហើយបាទហើយយើងអាប់ផ្សាយនឹងយើងដឹងឲ្យច្រើនតាចាក់ថ្នាំយើងធ្លាប់លើទេចាក់ថ្នាំឲ្យអាប់ផ្សាយចាក់ថ្នាំមកអាប់ផ្សាយគេណាចានអញ្ចឹងណា បាទហ្នឹងគឺគឺបងបងប្អូនបងប្អូនហ្នឹងបានយល់ពីរឿងរ៉ាវអស់ហ្នឹងឥឡូវមិនស្ូវមានមួយមួយបើពីមុនសបោណាស់អាចអាចថាមិនអាប់ឆែហ្នឹងសបោយកមែនតែនពីមុនណ៎អញ្ចឹងស្ដាប់ឲ្យតាន់ជំងឺអាប់ឆែនេះជម្រាបជូនបងបងប្អូនឲ្យបានជ្រាបណ៎ទីជាជំងឺរលាកកជាខ្ទុះបង្កឡើងដោយបង្កឡើងណ៎នៅក្រោមស្បែកឬក៏អាចរលាកចូលក្នុងសាច់ដុំ បងក៏ឲ្យមានហើមខ្ទុះនិងឈឺចាប់ខ្លាំងណាជាប្រភេទជំងឺអាប់ឆែដែលយើងដឹងហើយអានឹងមិនស្ងាច់បាយពយលក៏យើងដឹងដែរណាបងបងប្អូនអូនប៉ុន្តែខ្ញុំបាទលើកឡើងនេះគឺដើម្បីផ្ដល់ជាជាយោបល់នៅក្នុងការដោះស្រាយហើយក៏បានឲ្យយល់ស៊ីជ្រៅទៅលើជំងឺហ្នឹងដែរសម្រាប់អ្នកដែលមិនទាន់ច្បាស់បាទប៉ុន្តែបើយើងធ្លាប់ជួបប្រទេសនេះយើងបានដឹងហើយថាវាកើតឡើងដោយសារយ៉ាងណាយ៉ាងណាហ្នឹងគឺថាភ្នាក់ច្រើនវាបន្ទាប់ពីយើងប្រើប្រាស់ មជ្ឈុលដែលគ្នាយើងប្រើប្រាស់មជ្ឈុលមិនស្អាតអីយ៉ាងណាហ្នឹងគឺច្រើនចឹងឬក៏ចង្កល់វាតេតងនឹងការវះកាត់បាទហើយក៏អត់ជាណាក៏ទៅយកខ្ទាស់អីយ៉ាងណាហ្នឹងក៏វាមានរឿងហ្នឹងដែរប៉ុន្តែភិក្ខុច្រើនយើងសំដៅទៅលើការចាក់ថ្នាំបាទចាក់កប៉េសគូតនឹងចាក់ស្មាចាក់ផ្លូវចាក់តាណាត្នៃចឹងទៅពីមុនពីមុនហ្នឹងគឺថាអនាម័យមិនស្ូវមានសបុកកើតណា អូសម្បូកើតថាអាប់ឆែហ្នឹងពីមុនពីមុនណាហើយចូលយើងមានប្រើមជុលថ្មីថ្មីណាពីមុនមជុលសេះស្ងោអីហ្នឹងហើយជុងកាលមានបានស្ងោអីដិតដល់តែទៅចាក់យោចាក់យោណាពីមុនណាបាទអញ្ចឹងឥឡូវយើងស្គាល់យើងយល់ហើយបើសិនមានអញ្ចឹងអញ្ចឹងបដោះស្រាយចេញកុំបារម្ភណាកុំភ័យប៉ុន្តែការដោះស្រាយត្រូវធ្វើយ៉ាងម៉េចខ្លះអាហ្នឹងចាំខ្ញុំណែនាំនៅចុងក្រោយនៃប្រធានបတ်របស់យើង បាទអញ្ចឹងជំងឺអាប់ខ្សែហ្នឹងបងប្អូនបងប្អូនយល់ហើយណាជាប្រភេទជំងឺរលាកដែលបកតើជាខ្ទុះណានៅក្រោមស្បែកយើងហ្នឹងឬក៏ចូលទៅក្នុងសាច់ដុំហើយជំងឺហ្នឹងហើមឈឺចាប់បាទហើមឈឺចាប់អាហ្នឹងហើមដល់គ្រុននោះបាទគ្រុននោះអាហ្នឹងពេលខ្លះបាទបាទវាអាចឈឺចាប់បើសិនតែធ្លាយមកអត់ស្អុយអីទេអឺថយឈឺចាប់តែបើសិនមិនទាន់ធ្លាយទេនៅគ្រុនទៅហ្នឹងណាអញ្ចឹងហ្នឹងជារឿងអាប់ខ្សែហ្នឹងណា បងៗបងប្អូនអាចមើលតាមរូបភាពនេះនៅខាង YouTube ហ្នឹងអាចមើលយល់តាមរូបភាពហ្នឹងគេហៅアップ塞អឺសាងលេហៅアップ塞និងアップ塞ហ្នឹងចា៎បាទមូលហេតុបង្កសួរថាជောអាជំងឺアップ塞ហ្នឹងបង្កឡើងដោយអីខ្លះបាទជំងឺアップ塞នេះភ័យច្រើណែជាជំងឺដែលបង្កឡើងដោយពពួកប៉ាតេរីឈ្មោះហៅថា stevi lococal ណ៎ stevi lococal ណ៎ជាប្រភេទប៉ាតរីដែលចូលទៅក្នុងខ្លួនហើយបង្កការលាកឃើញទេវាមានប៉ាតរីវាមានប៉ាតរីចូលទៅតាមរយៈការមិនស្អាតតាមរយៈបាទអឺមជុលអីយ៉ាងណាចាក់ថ្នាំអីហ្នឹងវាមានមេរោគមានប៉ាតរីហៅថាមេរោគមេរោគ បាទដែលវាជូលទៅតាមស្នាមរបួសហ្នឹងហើយណាហើយបកឲ្យមានការរលាកហើយបាទរលាកបន្ទាប់ពីយើងចាក់ថ្នាំយកមើលជូលខ្លះមើលជូលវាមិនស្អាតអីចឹងទៅឬក៏ពេលខ្លះវាស្អាតដែរប៉ុន្តែដោយកត្តាលៀងមុខរបួសដែលចាក់ហ្នឹងវាមិនបានស្អាតណាដោយសារមានរោគនៅលើស្បែកមិនរោគណាពូប៉ាតរីនៅលើស្បែកវាជឿរៀតជូលបកការរលាក ណាស់អានឹងកញ្ចឹងហើយតាមពិតការណាចៈទៅវារលាកហើយបើយើងនិយាយក្បួនរលាករលាកអាហ្នឹងវាត្រូវតែរលាកចាក់ព្រោះមជ្ឈុលស្រួយរលាកប៉ុន្តែអាការរលាកហ្នឹងវាវាត្រូវបានដោះស្រាយដោយរាងកាយយើងឯងរាងកាយយើងវាផ្សះខ្លួនឯងវាផ្សះខ្លួនឯងប៉ុន្តែពេលខ្លះដែលមានមេរោគទៅជាមួយវាផ្សះអត់បានទេឃើញទេវាទៅជាទ្រង់ទ្រាយធំអីយ៉ាងណាណែចង់ចង់បើយល់ជួនចឹងណាអញ្ចឹងជំងឺអាប់ឆែនេះបង្កឡើងដោយ បបួរប៉ាតេរីមួយយ៉ាងឈ្មោះហៅថា Stephie Lococal ហើយ Stephie Lococal នឹងជាប្រភេទប៉ាតេរីដែលប៉ាតេរីនេះជ្រៀតចូលទៅក្នុងខ្លួនណែជ្រៀតចូលទៅក្រោមស្បែកទៅក្នុងសាច់ដុំតាមរយៈរបូសสนามហ្នឹងបាទពេលដែលវាចូលទៅហ្នឹងណែពេលវាចូលទៅធម្មតាមនុស្សយើងដូចខ្ញុំបន្តពយលជារឿយរឿយនៅក្នុងកម្មវិធីហ្នឹងអឺប្រព័ន្ធការពីយើងបច្ចុនបបអឺគេហៅថាហ៊ានឆ្មាំ ឬក៏យើងបែរនិយាយភាសាបច្ចេកទេសហ្នឹងគេថាអឺពពួក wise cell ពពួកកោសិកាឈាមសបាទរាងកាយយើងបញ្ចេញកោសិកាឈាមសទៅទុបតុលໄວបរហាជាមួយនឹងប៉ាតេរីអស់ហ្នឹងហើយដល់ໄວបរហាទុបតុលជាមួយប៉ាតេរីអស់ហ្នឹងទៅនៅវាធួចខូចអាជាលិកាអាកោសិកាអីដែលនៅក្បែរក្បែរហ្នឹងទៅជារលួយទៅជាខ្ទុះនៅទៅជាខ្ទុះអាហ្នឹងអញ្ចឹងណាអាហ្នឹងមកពីអីមកពីការប្រយុទ្ធគ្នារវាង មិនរោគហើយនឹងនៅពពុះនេះកោសិកាឈាមសយើងដល់អញ្ចឹងវាប៉ះពាល់ដល់យើងច្បាំងគ្នាអញ្ចឹងណាអឺវាប៉ះពាល់ឡាតំបន់ខាងខាងហ្នឹងអាហ្នឹងវាជាទូទៅអញ្ចឹងហើយឃើញទេបាទនឹងចង់បើកជួនឲ្យបងប្អូនបងប្អូនបានជ្រាបដោយខ្មែរយើងតាមម៉េច គ <cue> <Gl> <careers> <coughs> like <-mayema> <laughs> េអត <sea> <laughs> <tale> ្តម័យជលគ្នាងប់ស្មោចអានេះអញ្ចឹងហើយដល់មេរោគអាកោសិកាឈាមសហើយនឹងមេរោគនោះបើប្រឆាំងគ្នាវាងប់អាជាលិកាជុំវិញដល់អញ្ចឹងអានឹងលួយទៅជាខ្ទុះហ៎គេណែរលួយកើតទៅជាខ្ទុះអានឹងចាំបើយល់ជូនបងបងបើជ្រាបអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលមេរោគឈ្មោះថា Stephy கோ កលហ្នឹងចូលទៅក្នុងរាងកាយយើងតាមរយៈរបូសស្នាមអីចំហអីឬតាមរយៈមចុលចាក់អីចាំដើមឡា អានឹងគឺកោសិកាជាមសបញ្ជូនណាបញ្ជូនទៅបញ្ចេញមកតាមរយៈរៀងការឯងនឹងទៅតុបតុលໄວប្រហាជាមួយប៉ាទ <ông liebe glass> ្រីអស់នឹងបាទហើយដល់ໄວប្រហាជាមួយប៉ាទ្រីអស់នឹងទៅគឺថាវាធ្វើឲ្យងប់កោសិកាជាលីកានៅជំនួយកកើតទៅជាខ្ទុះដែលយើងហៅថាអាប់ឆែណាយើងហៅថាអាប់ឆែណាអញ្ចឹងចង់បងបងចង់បញ្ញល់ជូនបងប្អូនអស់បានជ្រាបពីរឿងអាប់ឆែនឹងអញ្ចឹងបាទអញ្ចឹងវាបកកឡើងដោយពពកមេរោអស់នឹងណាប៉ាទ្រីនឹង បាក់តេរីនេះឈ្មោះបាក់តេរីឈ្មោះ Stevie Stevil Cococal នេះចូលទៅក្នុងខ្លួនព្រំតាមរយៈការរលាកកោសមុតរបួសឬចាក់ថ្នាំជាដើមលាក់បាទយើងអាសាជួបដូចខ្ញុំបានលើកឡើងអញ្ចឹងអាសាជួបពីមុនពីមុនសាប៊ូយកមែនតើអញ្ចឹងអាបឆែនេះគឺសាប៊ូណាស់ហើយវាអាចបកឡើងភាកច្រើនបំផុតគឺតាមរយៈការចាក់ថ្នាំហើយមកពីការចាក់ថ្នាំនឹងទីមួយវាអាចឆ្លងតាមរយៈ មជាលដែលមិនស្អាតទី2ជុងកាលរាងកាយយើងវាមានអាមេរោគហ្នឹងចាក់ឲ្យមិនមែនដោយសារមជាលទេដោយសារតែកោសកានៅលើស្បែកហ្នឹងចឹងវាជ្រៀតចូលទៅតាមរបួសហ្នឹងឃើញទេអាហ្នឹងហើយអាមេរោគហ្នឹងវាប្រកចូលទៅវាធ្វើឲ្យមានការរលាកដោយមានការបញ្យុទ្ធគ្នារវាងអាកោសកាឈាមសយើងណាចឹងក៏កើតតែជាខ្ទុះណ៎ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពបន្ទាប់ពីចាក់ថ្នាំហើយហ្នឹងគេទៅជូតអកល ឬក៏មានរបបស្នាមអីផ្សេងផ្សេងត្រូវលៀងអកលដើម្បីអីដើម្បីរងងាប់មេរោអស់ហ្នឹងរងងាប់មេរោអស់ហ្នឹងដើម្បីកុំឲ្យវាសងំនៅក្នុងឬក៏បញ្ចូលទៅក្នុងស្បែកហ្នឹងដើម្បីបកការលាកទៅជាខ្ទុះណាត្រង់ចំណុចនេះឯងដែលយើងត្រូវជូតអកលលៀងអកលហ្នឹងគឺនៅត្រង់ចំណុចហ្នឹងណាអញ្ចឹងបងបងប្អូនបងត្រូវជ្រាបពីរឿងអស់ហ្នឹងដែលតេតតងទៅនឹងការសម្អាតណាបើសិនតែយើងមិន លៀងអកលជូតអកលទេភាកច្រើននៅលើស្បែកយើងមានមេរោគណាមានប៉ាតរីច្រើននៅលើស្បែកកដោយនៅដំណាកដោយនិយាយទៅនៅគ្រប់កន្លែងហ្នឹងគឺប៉ាតរីមេរោគគ្រប់កន្លែងហ្នឹងណាអញ្ចឹងការរបូសស្នាមផ្សេងផ្សេងអឺគឺត្រូវតែប្រើអកលដើម្បីលៀងណារបូសស្នាមផ្សេងផ្សេងដើម្បីកុំឲ្យមេរោគបកការលាកគេណាបាទអញ្ចឹងអញ្ចឹងស្ដាប់ឲ្យទាន់ណា ជំងើអັບខ្សែនឹងចង់បញ្យលជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងថាវាកើតឡើងដោយសារតែពពួកមេរោគចូលទៅនៅបកតรงទ្រាញនឹងការរលាកហើយរលាកនឹងគឺដោយសារវាការបញ្យុទ្ធប្រឆាំងតបតល់ជាមួយនឹងកោសិកាឈាមសរបស់យើងណាបាទអញ្ចឹងនឹងបងបងប្អូនបងអាចជ្រាបហ៎ឃើញទេនៅក្នុងនេះអាចអាចមើលហ៎ឃើញទេបាទអាចកើតឡើងនៅនឹងតាមួយ នៅកបេះគូតយើងហ្នឹងក៏កើតឡើងអាផ្សែហ្នឹងព្រោះយើងចាក់ធំទៅនឹងបាទអាចនឹងដើមដៃនេះអាចនឹងផ្លូវអាចនឹងតាតាចឹងទៅហើយបកកើតទៅជាខ្ទុះណាអាហ្នឹងត្រូវវះបើមិននៅក្នុងករណីធំដល់វះចោលមិនបានបើវះហ่าទៅរួយទេបាទហ្នឹងចង់បិយលហើយអូឈឺណាស់នេះឈឺចាប់អាបាទឈឺចាប់ណាហើយបងៗបងត្រូវជ្រាបណា បាទបើបើសិនវាកក្ទុះក្នុងនឹងមិនធ្លាយមកទេឈឺចាប់ខាងឈឺលង្ក្រុនហ្នឹងឈ្មោះអង្ក្រុនណាអាក្រុនហ្នឹងនាំឲ្យឈ្មោះកានខាងទៀតណែវាអញ្ចឹងអាក្រុននាំឲ្យឈ្មោះដល់ពេលអាឈ្មោះវាទៅជាក្រុនអាហ្នឹងអញ្ចឹងឡងទៅឡងមកណែនៅរុកសញ្ញានៃជំងឺអាប់ខ្សែហ្នឹងបងបងប្អូនបាទជំងឺអាប់ខ្សែនឹងដូចទៅបូសស្តៀងគ្នាហ្នឹងគ្រាន់តែដូចខ្ញុំនិយាយអញ្ចឹងថាវាធ្ងន់ជាង ហើយវាជាពិសេសវាបកឡើងដោយការចាក់ឆ្នាំចាក់អីជាដើមអាហ្នឹងមានមេរោគចូលទៅណាមានប៉ាតេរីអឺមិញដល់ខ្ញុំហៅឈ្មោះហ្នឹងគឺថាអឺ स्टे វីលអឺលូកូកាល់ហ្នឹងជាប្រភេទប៉ាតេរីណាបាទរោគសញ្ញានៃជំងឺអាប់ឆែណាសួរថាតើរោគសញ្ញាយ៉ាងម៉េចជំងឺអាប់ឆែអាចបំបាក់កំកល់រោគសញ្ញាឯងព្រោះជំងឺហ្នឹងវា វាវាបង្ហាញមកឲ្យយើងឃើញវាបង្ហាញមកឲ្យយើងឃើញវាមិនមែនជាជំងឺអាតកំបាំងដូចនៅខាងក្នុងខ្លួនទេណាឧទាហរណ៍ទឹកនោមប៉ែមឬឈាមអីយ៉ាងណាយ៉ាងណាអានេះជាជំងឺអាតកំបាំងនៅខាងក្នុងណាវាឲ្យសញ្ញាដឹងដូចនេះបើនៅក្នុងកណ្ដុងអានេះឲ្យសញ្ញាឃើញនឹងប្រណេកបើឲ្យសញ្ញាឃើញនឹងប្រណេកឃើញទេអញ្ចឹងມັນពិបាកទេយើងមានហើមឡើងកំហោមរលោងអញ្ចឹងទៅនៅក្រោមស្បែកមានមុកចង់ទៅជាខ្ទុះ នៅចង់ធ្លាយអីយ៉ាងណាជុងកៅវត្តធ្លាយវាស៊ីទៅក្នុងទៅវិញក៏មានដែរបាទរលាកទៅក្នុងទៅវិញក៏បានដែរជុងកៅរលាកប្រពន្ធកូនដៃទេប៉ុន្តែដល់ពេលយូរយូរទៅអាកាច្បាំងគ្នារវាងកៅសកាជាមសហើយនឹងពពុះមេរុកបាក់ជេរីដែលបកកោការរលាកនោះវាវាធ្វើឲ្យត្រង់ត្រាយនៅខាងក្នុងហ្នឹងកាន់តែរីកទៅរីកទៅការរលាកហ្នឹងគេដែរហើយបកកោខ្ទុះកាន់តែច្រើនទៅច្រើនទៅណាហើយបើសិនណាបើសិនណាថា យើងដោះខ្សែតន់វាជារិលទៅមុខហើយដឹងបាទរិលទៅមុខហើយគេណាបាទអញ្ចឹងអញ្ចឹងឥឡូវរុកសញ្ញាអាប់ឆែណាបងបងបងអូនជ្រាមរុកសញ្ញានេះជំងឺអាប់ឆែនឹងដូចបានលើកឡើងអញ្ចឹងតាហើមហើមឡើងកំហោមរលងនៅក្រោមស្បែកណាបាទឈឺចាប់មាននិភាពទុននៅក្រោមកន្លែងរលាកគ្រុនក្តៅខ្លួនខ្លាំងបាទហ្នឹងអញ្ចឹងហ្នឹងរុកសញ្ញារុកសញ្ញាມັນបរិវត្តមើលឃើញក្នុងភ្នែកណាដោយបានពន្យល់អញ្ចឹងណា បាទហើមមកកលៃនឹងវាប៉ោងចឹងមករលងរលន់អឺណែទុនកលៃនឹងបាទហើយតើហើមខ្លាំងទុននៅកលៃនឹងតាមសល់វាមកប្រ៊ូចេញមកណែបាទអានឹងចឹងហ្នឹងដូចរូបហ្នឹងចឹងហ្នឹងគេទេបច្ចៈជួនដូចរូបហ្នឹងហ្នឹងខ្ទុះហៀមកហ្នឹងអាហ្នឹងដោយសារវាអាប់ឆែវាវាលាកខាងក្នុងហ្នឹងណាបាទ តាមពិតនិយាយនៅគ្លីថារាងកាយរបស់យើងវាមានទូននីតិប្រឆាំងទៅនឹងការរលេះហើយប៉ុន្តែដោយសារសមត្ថភាពរាងកាយវាអត់ប្រកែដូច្នេះอาការជាសះស្បើយឡើងវិញនោះវាអត់ងាយណាដូចអ្នកខ្លះឃើញគេកឡងមកវះកាត់អីហើយលេបថ្នាំអឺ2-3ខែអត់ជាទេណាបើមិនដល់ក្រុមហ៊ុន BC ដាក់តែមួយខែជាបាត់ណាអញ្ចឹងហើយបងៗប្អូនៗគួរស្វែងយល់ពីជំងឺនេះបាទអញ្ចឹងរោគសញ្ញាណា កដៅខ្លួនណាមានការជិះចាប់នៅកន្លែងរលៀករៀលដាល់ពេញតាមដុំកន្លែងដែលរលៀកហ្នឹងបាទសួរថាចុះឥឡូវចូលទៅដល់ការព្យាបាលតើត្រូវព្យាបាលរបៀបម៉េចជាទូទៅបងបងអូនអូនជ្រាបហើយជំងឺនេះអត់វែងអត់អត់អត់វែងអីប្របាក់យល់ទេជំងឺនេះណាជំងឺអាប់ឆែហ្នឹងបើសិនក្នុងករណីមើលទៅស្ថានភាពនៃការ ដែលវាវារលាកខ្លាំងណារលាកហើមខ្លាំងណាមើលទៅធុំដុំមានផ្ទុះអានទៅវះពង្ហូផ្ទុះចេញបាទទៅវះពង្ហូផ្ទុះចេញឃើញទេបើមិនក្នុងក្នុងធុំដុំណាបាទតែបើមិនដាក់មិនធុំដុំវាអត់ចោលទេជួនកាលវាជាដោយខ្លួនឯងក៏មានដែរណាជាដោយកម្លាំងផ្សាស់របស់រាងកាយយើងណាអញ្ចឹងផ្ទុះហ្នឹងក៏វារលាយបាត់ទៅប៉ុន្តែបើមិនក្នុងធុំដុំអត់ងាយទេតើវះពង្ហូ នៅពង្ហូចោលលាងកុលលាងឲ្យស្អាតចឹងទៅណែហើយអឺគេអាចប្រើពូថ្នាំថ្នាំដើម្បីផ្សះជាពិសេសពូអង់ទីប៊ីយទិកហ្នឹងគេប្រើដើម្បីផ្សះហ្នឹងប៉ុន្តែដូចខ្ញុំបានលើកឡើងអញ្ចឹងពេលខ្លះការប្រើប្រាស់ថ្នាំទៅអត់រួចវាពែប៉ុននឹងការឈឺក្រពះផងវាពែប៉ុននៅនឹងសមត្ថភាពរាងកាយមិនអាចសះដល់ខ្លួនឯងផងគេណាអញ្ចឹងការប្រើប្រាស់ថ្នាំហ្នឹងគឺថាប្រសិទ្ធភាពហាក់មិនដូចជា អ uh, <laughs> ឺມ uh, ັນខ្លាំងបាទມັນខ្លាំង។ណាតាមបទពិសោធន៍របស់ខ្ញុំបាទផ្ដាល់ផ្ដាល់ដូចអតីតជនម្នាក់ដែលគាត់អັບខ្សែនឹងជើងហ្នឹងលេបឆ្នាំ2-3ខែអត់ជាទេ។ណាឲ្យដល់ទីបំផុតមកមកប្រើក្រុមហ៊ុន NBC តកាលាខែជាបាត់អឺម៉ៅហ្នឹងមានម៉ៅរួយណាលើកង់3គេសែងចុះដើមរួយបាទដាក់ជើងជ្រឺដាក់ជើងជ្រឺហើយឆ្នាំលេបចូល2ខែបាទដល់មកប្រើផលិតផលរបស់ក្រុមហ៊ុន NBC តកាលាខែមិនដល់ផងបាទដើរបានបាត់តិច សូននោមដាក់បានបាត់តិចណាស្រួលឡើងវិញអញ្ចឹងហើយបានថាអត់ចោតទេជំងឺអັບខ្សែនេះគឺងាយស្រួលក្នុងការដោះស្រាយក៏ប៉ុន្តែក្រណជំមាបជូនអញ្ចឹងជំមាបជូនថាបើសិនក្នុងករណីជំងឺអັບខ្សែនេះវាមានទ្រងត្រែកធំពេកអានឹងត្រូវឲ្យពេទ្យវះចេញលាងស្អាតវះចេញទៅហើយអ្វីដែលត្រូវធ្វើបន្ថែមនេះគឺប្រោប្រាហាបំប៉ុន បាទប្រើប្រាស់ហាបំផនការប្រើប្រាស់ហាបំផនបំណងរបស់យើងនឹងគឺដើម្បីឲ្យវាសះខាងក្នុងបាទដើម្បីឲ្យវាសះខាងក្នុងឲ្យសាច់នឹងវាដោះចិត្តមកវិញអានឹងបំណងរបស់យើងគឺអញ្ចឹងពីព្រោះមូលហេតុដែលអត់ជានឹងដូចបានលើកឡើងជារឿយរឿយនៅក្នុងកម្មវិធីអញ្ចឹងថាបើមកពីវាបាត់បង់សមត្ថភាពខាងក្នុងនេះព្រោះមនុស្សយើងម្នាក់ម្នាក់មានសមត្ថភាពខាងក្នុងហ្នឹងម្នាក់គ្រប់គ្រប់គ្នាហ្នឹងមានសមត្ថភាពខាងក្នុងហ្នឹងអញ្ចឹងដោយសារតើវាអត់ជា អើគេវះគេលៀងរបួសស្នាមអីហើយហ្នឹងគឺអត់ជាអាហ្នឹងគឺដោយសារតែរឿងដូចបានលើកឡើងអញ្ចឹងដោយសារបាត់បង់សមត្ថភាពផ្សះណាពីកំណើតដែលយើងហៅថា the natural healing of the body the natural healing of the body គេណាបាទគឺគឺសមត្ថភាពផ្សះពីធម្មជាតិរបស់រាងកាយគេណាអញ្ចឹងការប្រើប្រាស់ផលិតផលនេះប្រសិទ្ធភាពខ្លាំងណាស់បាទអ្វីដែលគួរប្រើបងបងប្អូនប្រិមិត្តយើងណាគឺទីមួយយើងប្រើប្រាស់ spirulina makka នេះហើយថ្នាំយើងប្រើមិនប្រើទៅបើមិនយើងមានបំណងចង់ថាឥឡូវប្រើថ្នាំផ្សាស់ណែប្រើពពួកអង់ទីប៊ីយូទិកអីជាដើមឡាអានឹងប្រើតាមតម្រូវទៅអត់មានចំទាស់អីទេណែអានឹងយើងចង់ប្រើហើយបើមិនតែក្នុងករណីមើលទៅថាអេឥឡូវវាធ្វើទុគកោព្យាធ្វើទុគអីខ្លាំងអានឹងអត់ចោតទេបាទអត់ចោតទេប្រើអាពពួក spirulina makka ណ៎ទី1ទី2ប្រើប្រាស់ទឹក ক্লো រ៉ូវីលទឹក ক্লো រ៉ូវីលនេះគឺយើងអាចយកទៅលាបនៅលើមុខរបួសនឹងបានបាទផឹកផងលាបផងណ៎អត់ចោលទេយើងដាក់ទៅមកកូនបេងវាតូចហ្នឹងលៀងលើហ្នឹងឬក៏អញ្ចឹងដាក់សម្លៃជូតអនាម័យឲ្យផងណ៎ណាបាទក៏បានណ៎បកកែសាស់លឿនណ៎នេះបកកែបផត់ទឹក ক্লো រ៉ូវីលណ៎វិធីសាស់នៃការប្រើប្រាស់ទឹក ক্লো រ៉ូវីលពីរបែបមានន័យថាយើងអាចផឹកខាងក្នុង ហើយយើងអាចលៀបខាងក្រៅបានណាវិធីសាស្ត្រពីរហ្នឹងអញ្ចឹងផលិតផលពីរនេះដែលត្រូវប្រើហើយផលិតផលមួយទៀតដែលត្រូវប្រើចាំបាច់គឺពពួកអឺ Vitamin C បាទ Vitamin C នេះចាំបាច់បំផុតព្រោះហ្នឹងប្រឆាំងរលាកទឹក Chlorophyll ក៏ប្រឆាំងរលាក Vitamin C ក៏ប្រឆាំងរលាកណាយើងត្រូវប្រើអាហ្នឹងផលិតផលហើយបាទអាចនៅក្នុងអុកស៊ីហ្សែនមួយទៀតដែរបើអាចតែបើខ្វះយើងដាក់តែបីមុខនេះចោលមិនបានទេណាអញ្ចឹងសម្រាប់ជំងឺអាប់ឆែដែលរលាកបកកោជាខ្ទុះហ្នឹង ប៉ុន្តែដូចបានលើកឡើងអញ្ចឹងណាក្នុងករណីណាដែលមើទៅវារៀងធំអានឹងវះយកខ្ទុះចេញវះហ្នឹងប៉េះណាយើងទៅប៉េះទៅឲ្យគេវះគេលៀងទៅហើយបន្ទាប់មកយើងទិញផលិតផលយកប្រើជាឲ្យអបារអបារម្ភដែរហើយលឿនណាឆាប់ឆាប់ជាបំផុតពីព្រោះអានេះវាជួយទៅដល់កម្លាំងផ្សះរបស់រាងកាយណាប៉ុន្តែផលិតផលត្រូវប្រើមាន3មុខហ្នឹងបើអាចអុកស៊ីសែនមួយទៀត ណែអូ៎ឯងប្រើដើម្បីអីដើម្បីសំឡាប់ពពួកមេរោគដែលបកកោការរលាកមិញហ្នឹងដូចជាពពួកមេរោគអឺ Stevie ហ្នឹង Stevie ហ្នឹងណាដែរ Stefil Lococast ហ្នឹងមេរោគអស់ហ្នឹងណាបាទអញ្ចឹងអាហ្នឹងគឺចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបពីជំងឺអាប់ឆែណាបើសិនតែបងបងប្អូនដែលមានជំងឺអស់ហ្នឹងព្យាបាលតាតាមមិនតាន់ជាសូមអញ្ជើញមករកក្រុមហ៊ុន MBC ជឿជាក់ថាអាចជួយបានណាជឿជាក់100%ហ្មងតើអាចជួយបានបាទបើសិនក្នុងករណីតូចតាចអានឹងប្រើខ្លីទេរយៈពេលខ្លីទេតែបើធំដុំយូរណែត្រង់ត្រែងវាធំអានឹងអាចយូរបន្តិចប៉ិនតែមិនហួសពី2ខែទេជឿជាក់បានហើយបាទលឿនទេណាការប្រើប្រាស់ហ្នឹងបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបញ្យលបង្ហាញតកតងទៅនឹងផលិតផលប៉ុណ្ណឹងណាហើយនឹង អឺរូបបៀបរបបនៃការព្យាបាលក៏ដូចជាថាលក្ខណៈ pun ភិកនៃជំងឺអាប់សែនឹងប៉ុណ្ណឹងហើយបងប្អូនៗទាំងអដែលមានជំងឺអាប់សែនឹងក្តីឬក៏ជំងឺផ្សេងផ្សេងក្តីមិត្តភ័ក្តិណាអឺអ្នកចិត្តខាងឬក៏សាច់ញាតិសណ្តានដែលគាត់មានជំងឺនឹងដោះស្រោចចឹងជើញមកមើលក្រុមហ៊ុន ABC ណាបាទអញ្ចឹងសំណូមពរជួយ share video នេះផងបាទហើយខាង YouTube ក៏ដូចគ្នាដែរណាជួយ share video តៗគ្នា លេខទូរស័ព្ទក្នុងនឹងអាស័យឋានក្រុមហ៊ុនក្នុងនឹងអស់ហើយបាទអញ្ចឹងសូមជម្រាបលាប៉ុណ្្នឹងសម្រាប់បទទេពតបនេះហើយជួបគ្នានៅបទទេពតបក្រោយក្រោយទៀតបាទសូមជម្រាបលាបាទ